អញ្ញាមកជំរាបសួរបាទបងប្អូនពុកម៉ែបងប្អូនពូមីងតាយាយទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំខ្លុកខ្លុកមួយនេះថ្ងៃនេះខ្ញុំបាទមកជាមួយនឹងក្រុមហ៊ុន Cam Queen ដែលនាំចូលផលិតផលឆ្នាំកាពះពវៀន Thom Mirelis ដែលជាអ្នកឯកទេសព្យាបាលជំងឺកាពះពវៀនមេរោគនឹងកាពះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសទៅធ្លាប់បានស្គាល់ហើយជាមួយឆ្នាំមួយប្រភេទនេះដែលមានឈ្មោះថា Thom Mirelis បាទជាផលិតផលរបស់ប្រទេសអាមេរិកបាទសូមជំរាបសួរបងប្រុសបាទសួរបងអឺថ្ងៃនេះខ្ញុំមកដល់ខេត្តសៀមរាបបងអាចជំរាបបានថានៅក្នុងភូមិនេះឃុំអីភូមិអីស្រុកអីបងបាទភូមិនេះគឺភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបបាទហើយពីមុនបងមានបញ្ហាកាពះពោះវៀនអត់ទេបាទពីមុនខ្ញុំមានបញ្ហាកាពះពោះវៀនវិជីច្អល់ក្នុងពោះអញ្ចឹងទៅបាទដល់ពេលខ្ញុំបានហូបឆ្នាំនេះទៅវាធូរជាងមុនបាទបងបាទអស់មួយកំប៉ុងហើយអឺប្រើអស់មួយកំប៉ុងមួយកំប៉ុងហ្នឹងណាបាទហើយអាធូរធូររបៀបម៉េចបងអាចជម្រាបបានទេអឺធូរហ្នឹងវាបាត់ឲ្យច្អល់កាលពីមុនវាផាមកវាច្អល់មកលើអញ្ចឹងវាច្អល់ចង់សង្ហើមតែពេលខ្ញុំបានហូបឆ្នាំនេះទៅវាបាត់អាផាវាបាត់ឲ្យច្អល់ដែរបាត់ឲ្យច្អល់បាទបងបាទអឺនេះហ่าបងប្អូនគាត់គឺជាអ្នកជំនាញផ្ទាល់ហើយអញ្ចឹងខ្ញុំបាទអត់មាននិយាយច្រើនទេដោយសារតែឆ្នាំនេះផ្ទុះខ្លាំងហើយបាទដំណើរការទីផ្សារអាយុហើយអរិយយើងសូមមកធ្វើជាបន្តទៀតដើម្បីចែកជូនបាទទៅដល់បងប្អូនទាំងអស់គ្នាដែលមានបញ្ហាកាពះពោះវៀនបាទដែលមិនដឹងប្រាប់ផលិតផលឲ្យត្រូវជាមួយនឹងឆ្នាំរបស់យើងនេះគឺប្រកែខ្លាំងអញ្ចឹងជាចុងក្រោយបងមានអីផ្ដាំផ្ញើទៅដល់បងប្អូនថាគាត់ដែលមានជំងឺកាពះពោះវៀនថាគាត់គួរតែប្រើថមមីនលីសដែរឬក៏អត់បងបាទយើងសូមមកផ្ដាំផ្ញើដល់បងប្អូនដែលមានបញ្ហាជំងឺកាពះពោះវៀនបាទអាចពិសារឆ្នាំនេះទៅវាបាត់មែនមានអ្នកជួលឲ្យបងនិយាយអត់នេះអត់មានអ្នកជួលនិយាយទេគឺបងជឿមែនទេខ្ញុំប្រើផ្ទាល់បាទខ្ញុំប្រាប់បានដល់មកមកប៉ុងទេបាទបងបាទអឺរយៈពេលប្រើ5ទៅ6ថ្ងៃយើងដឹងថាវាយ៉ាងម៉េចនៅក្នុងខ្លួនយើងណាកាលពីមុនវាផ្សេងដល់ពេលយើងប្រើបានរយៈពេល5ថ្ងៃទៅវាផ្សេងបាទវាធូរដែរបាទអរគុណបងប្អូនទាំងគ្នាអញ្ចឹងល្បងល្អគេមិននិយាយច្រើនទេបាទបងប្អូនណាចង់បានផលិតផលបាទធម្មរិះឯកទេសជាបាក់កាពះពវៀនបាទផលិតផលរបស់ប្រទេសអាមេរិកយកទៅប្រើប្រាស់លោកនេះអាចតាក់ទងបានតាមលេខទូរស័ព្ទរបស់ក្រុមហ៊ុនតែមួយគត់នៅលើកញ្ចក់អេក្រង់នេះឬក៏អាចឆាតចូលផេកដើម្បីពិភាក្សាពីគ្រូជំនាញដែលឥតកថ្លៃបាទចង់ក្រោយជូនពរបាទដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសុខភាពល្អសំណាងល្អពីធម្មរិះ